សួស្តីមិត្តភក្តិទាំងអស់គ្នានៅក្នុងគេហទំព័រ business.cambodia.com ខ្ញុំឃើញរូបគាត់នេះអត្ថបទមួយហើយជនិយាយពីគាត់ចាប់អារម្មណ៍គាត់មកដោយសារត្រាតាត្រាប់ឃើញគាត់តាម event មួយចំនួនដែលជួយជំរុញឲ្យយុវជនឈានមុខក្នុងការរស់ស៊ីអីចឹងទៅអញ្ចឹងអាតំណងជើងធំធំដែលគេដាក់នេះគឺបេចន្ទ្រាចេញរកស៊ីគ្មានចំណេញ71ឆ្នាំដើម្បីឲ្យសហគ្រិនថ្មីថ្មីមានឱកាសចេញរកស៊ីអត្តបទដោយសូធៀបចឹងណាការចេញរកស៊ីប្រៀបបាននឹងការចូលរួមដោះស្រាយបញ្ហាសង្គមដែលនៅខ្វះចន្លោះមិនមែនចេញរកស៊ីគ្រាន់តែចង់បានផលចំណេញមិនខ្វល់ពីសង្គមនោះទេបើសង្គមជាតិមានបញ្ហាកាន់តែធ្ងន់ដោយសារអាជីវកម្មរបស់យើងមិនយូរទេអាជីវកម្មរបស់យើងនឹងមានបញ្ហាដូចគ្នាដែរតែការចេញរកស៊ីក៏មិនខាតមានចំណេញដែលជាមិនផុតទេជាស្ដាយសហគ្រិនវ័យក្មេងកម្ពុជាលោកបេយ៉ាន់ត្រាចេញរកស៊ីគ្មានចំណេញចិត្ត1ឆ្នាំដើម្បីឲ្យសហគ្រិនថ្មីថ្មីមានឱកាសចេញរកស៊ីដោយមិនខ្វល់រឿងចំណេញលោកបេយ៉ាន់ត្រាជាស្ថាបនិកអឺ Emerald Hub ជាEmerald Hub ជាក្រុមហ៊ុនបម្រើសេវាកម្មផ្ដល់ co-working space កន្លែងធ្វើការរួមគ្នាដល់សហគ្រិនទើបចាប់ដើមអាជីវកម្មខាងបច្ចេកវិទ្យាមានឱកាសទទួលបានកន្លែងធ្វើការងាររួមគ្នាចំណាយតិចតែទទួលផលប្រយោជន៍ច្រើនពួកគាត់អាចទទួលបានការប្រើប្រាស់អ៊ីនធឺណិតការិយាល័យសមរម្យជាបណ្ដុំអ្នកបើកអាជីវកម្មអាចបង្កើតទំនាក់ទំនងឬផ្លាស់ប្ដូរសេវាកម្មរវាងអាជីវកម្មគ្នាទៅវិញទៅមកនៅជុំវិញអាជីវកម្មមានការរីកចម្រើនអាចជំរុញឲ្យអាជីវកម្មមានការរីកចម្រើនលោកបានបន្ថែមថាពួកគេអាចមានឱកាសទទួលបានការប្រឹក្សាយោបល់ពីអ្នកមានបទពិសោធន៍លើចំណុចខ្វះខាតឬចង់ពង្រឹងផ្នែកណាមួយនៃអាជីវកម្មរបស់ខ្លួនហើយពួកគេមានឱកាសពិសេសមួយទៀតនោះគឺអាចទទួលបានការបណ្ដាក់ទុនពីវិនិយោគិនព្រោះអ្នកវិនិយោគិនភាគច្រើនគេតែងតែមកស្ដាប់សហគ្រិនវ័យក្មេងធ្វើបទបង្ហាញពីគំនិតអាជីវកម្មហើយបើចាប់អារម្មណ៍គេនឹងបណ្ដាក់ទុនទោះបីជាការងារទាំងនេះបាន
ជួយច្រើនដល់សហគ្រិនថ្មីថ្មីក៏ដោយចុះតែអាជីវកម្មមួយនេះមិនទាន់ទទួលបានប្រាក់ចំណេញធំដុំណាមួយនោះទេរយៈពេលជិតមួយឆ្នាំកន្លងមកនេះគឺបានត្រឹមរួចខ្លួនប៉ុណ្ណោះតែបូរោះសម្បល់ស្រអែមរូបនេះហាក់ពេញចិត្តនៅដំណើរអាជីវកម្មការជាការប៉ុណ្ណានៅពេលចាប់ដើមអាជីវកម្មថ្មីថ្មីយើងត្រូវចំណាយច្រើនក្នុងការបង្កើតពន្លឡើងទាំងការជួលទីតាំងបង់ថ្លៃសេវាកម្មផ្សេងៗរួមទាំងទឹកភ្លើងអ៊ីនធឺណិតអនាម័យជាពិសេសការប្រឹក្សាយោបល់ជាមួយអ្នកជំនាញពេលអាជីវកម្មជួបបញ្ហាផ្នែកណាមួយតែបើយុវជនបានទទួលសេវាកម្មជួលការិយាល័យរួមគ្នានោះពួកគេនឹងបានទទួលអត្ថប្រយោជន៍តែចំណេញតិចអាចធ្វើឲ្យការចាប់ផ្ដើមអាជីវកម្មដំបូងរបស់ពួកគេមានឱកាសជោគជ័យច្រើននិងមិនសូវខ្វល់រឿងដើមទុនច្រើនពេកទេបាទបត់ដោយមនវុទ្ធីអរគុណនៃការស្ដាប់របស់មិត្តភក្តិអរគ្នាអឺបើសិនជាមានចំណាប់អារម្មណ៍ចង់ចូលមើលគេហទំព័រ darahub.com នេះគឺ darahub.com អាចជឿចូលមកមើលមកជឿក៏មានលក់អីវ៉ាន់បោះដុំវាមានប្រមាណមុខនេះដែរមានប្រភេទទូរស័ព្ទជាវ៉ាន់អីចឹងទៅអឺអាចជឿមិត្តភក្តិអស់នេះអញ្ជើញចូលមកមើលសិនមកអរគុណនៃការទស្សនាបើមានមតិយោបល់ត្រូវការបញ្ជាក់ឲ្យខ្ញុំដឹងដើម្បីអភិវឌ្ឍនិងកែតម្រូវកំហុសសូមសរសេរជា comment ខាងក្រោមអរគុណច្រើនសុខសប្បាយអស់គ្នា